ំនើបកម្មនៃបច្ចេកវិទ្យាវៃឆ្លាត AI បានធ្វើឲ្យអ្នកជំនាញជាច្រើនជុំវិញពិភពលោកមានការព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះបច្ចេកវិទ្យានេះអាចបង្កនូវបញ្ហាមួយចំនួនដល់មនុស្សជាតិនាពេលអនាគតអ្នកវិទ្យាសាស្ត្រកុំព្យូទ័រមួយរូបគឺលោក Jürgen Schmidt-Huber បានព្យាករណ៍ទុកមុនថាមនុស្សយន្តដែលបំពាក់ដោយបច្ចេកវិទ្យានេះនឹងមានភាពឆ្លាតវៃជាងមនុស្សនៅរយៈពេលត្រឹមតែ30ឆ្នាំខាងមុខគួររំលឹកថាក្រុមហ៊ុន Hanfeng Robotics ដែលមានទីស្នាក់ការនៅទីក្រុងហុងកុងបានផលិតនៅមនុស្សយន្តឆ្លាតវៃ Fovia ដែលអាចនិយាយនិងប្រាស្រ័យទាក់ទងជាមួយនឹងមនុស្សក្នុងលក្ខខណ្ឌដ៏ពិសេសជាច្រើនហើយត្រូវបានគេរំពឹងថាអាចដណ្ដើមការងាររបស់មនុស្សបាននាពេលអនាគតជុំវិញរឿងរ៉ាវខាងលើនេះលោកបណ្ឌិតសាប់ហេសកាដែលជាសាស្ត្រាចារ្យខាងវិស័យបច្ចេកវិទ្យាកុំព្យូទ័របានប្រមាណថាបច្ចេកវិទ្យា AI នឹងធ្វើឲ្យមនុស្សប្រមាណជា800លាននាក់បាត់បង់ការងារធ្វើនៅរយៈពេល12ឆ្នាំឆាប់ៗខាងមុខនេះព្រោះក្នុងវិស័យការងារបច្ចេកវិទ្យា AI មានភាពងាយស្រួលនិងចំណាយតិចជាងការជួលមនុស្សឲ្យធ្វើការគួរបញ្ជាក់ទៀតថាចំពោះលោក Ray Yufwell ដែលជាប្រធានវិស្វករនៅក្រុមហ៊ុន Google បានអះអាងថាមនុស្សយន្ត AI ដែលមានភាពឆ្លាតវៃប្រហែលឬស្មើនឹងភាពឆ្លាតវៃរបស់មនុស្សនៅត្រូវបានឃើញមាននៅរយៈពេលប្រហែលជា10ឆ្នាំខាងមុខនេះឯង